នៅពេលមុននេះចក្រភពអង់គ្លេសបានសន្យាធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីឲ្យអ៊ុយក្រែនឈ្នះสงครามរុស្ស៊ីនិងតាមគំនិតលោក Vladimir Putin ដល់ទីបំផុតសវាកុមប្រិមត្តវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិយមិត្តបងប្អូនអាចចូលរួមឧបត្ថម្ភ Admin Standard បានតាមរយៈការស៊ិនស្តា រដ្ឋមន្ត <Africa> ្រីការបរទេសរបស់ចក្រភពអង់គ្លេសលោកស្រី Listrus បានសន្យាថាចក្រភពអង់គ្លេសនឹងធ្វើអ្វីគ្រប់បែបយ៉ាងតាមដែលអាចធ្វើទៅបានដើម្បីធានាឲ្យអ៊ុយក្រែនឈ្នះសង្គ្រាមលើប្រទេសរុស្ស៊ីក៏ដូចជាជួយស្ដារប្រទេសនេះឡើងវិញផងដែរនេះគឺជាការលើកឡើងរបស់លោកស្រីផ្ទាល់លោកស្រីនឹងប្រាប់សភា បានស្ដីពីការស្ដារប្រទេសអ៊ុយក្រែនដែលរៀបចំឡើងនៅក្នុងប្រទេសស្វីសនៅថ្ងៃច័ន្ទសัปดาห์នេះថាចក្រភពអង់គ្លេសនឹងគាំទ្រប្រទេសដែលរងការប្រឈមមុខដាក់គ្នាក្នុងរយៈពេលវែងនិងទប់ទល់សង្គ្រាមលុកលុយរបស់លោកប្រធានាធិបតីវ៉ូឡាឌីមពូទីនបរិយាកាសខ្លាខ្មុំតកកំណាចរបស់ប្រទេសរុស្ស៊ីនោះ ទន្ទឹមនឹងនោះការិយាល័យកិច្ចការបរទេសបាននិយាយថាប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនលូវវ៉ូឡូដីមៀសេឡាន់ស្គីក៏បានស្នើឲ្យចក្រភពអង់គ្លេសធ្វើវិជាជើងឯកក្នុងការស្ដារទីក្រុងគៀវឡើងវិញរួមទាំងតំបន់ជុំវិញនោះផងដែរប៉ុន្តែការព្យាយាមកសាងតំបន់នេះឡើងវិញហាក់ប្រឈមបញ្ហាការតែខ្លាំងឡើងៗដោយសារតែសមត្ថភាពមីស៊ីលរបស់ ប äh, ្រទេសរុស្ស៊ីក្នុងការវាយលុករដ្ឋធានីមួយនេះកណះដែលកងកម្លាំងរបស់វិមានកម្លាំងក៏កំពុងឈានទៅមុខបន្តិចម្ដងបន្តិចម្ដងនៅភៀកខាងកើតមិនតាមពីនេះការបដិញ្ញារបស់ចក្រភពអង់គ្លេសក៏កើតឡើងស្របពេលដែលកងកម្លាំងរបស់ប្រទេសរុស្ស៊ីបានគ្រប់គ្រងទាំងស្រុងទឹកខេតលូហាននៅភៀកខាងកើតនៃប្រទេសអ៊ុយក្រែន បន្ទាប់ពីដណ្ដើមកាន់កាប់បន្ទាយចុងក្រោយនៅទីក្រុងលីស៊ីឆេងនោះប្រភព2 Sky News ដូចណៃបងប្អូនអត់គ្នាបាទអឺបើតាមយើងមើលណាបាទមើលទៅសង្គ្រាមនេះគឺមិនមែនវាយគ្នាបាក់កាលះឆ្នាំចប់ទេបាទបើនៅតែអឺវាយបែបហ្នឹងណាបើនៅតែវាយបែបហ្នឹង អ <S preachers> ៊ so first, ីចឹងបងប្អូនបងប្អូនទាំងគ្នាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនមកដល់ពេលនេះអស់បន្លាយរយៈពេល4ខែបាទ4ខែហើយដល់ប្រហែលបាទ3ខែ4ខែទៅហើយມັນទាន់រកអ្នកឈ្នះអ្នកចាញ់ឃើញតិចនេះគឺជាការប៉ិនបាទនេះគឺជាការប៉ិនអ៊ីចឹងបងប្អូនទាំងគ្នាតេតោងតំណឹងអត្ថបទព័ត៌មានបងប្អូនបាទពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចបាទចុចភាជឿឬក៏ Subscribe ម្នាក់មួយផង ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងឆានែលជាចុងក្រោយបាទសូមជម្រាបលា